អញ្ញាតគបិជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ ដែលដំរីព្រីមួយក្បាលត្រូវបានប្រទះឃើញស្លាប់នៅក្នុងរណ្ដៅក្របបែកគិតថារណ្ដៅធំមែនតើបាទសង្ស័យតែជាប់ផងហើយអត់មានអ្នកជួយសង្គ្រោះបាទរហូតដល់ស្លាប់គូបាទស្លាប់បាត់ទៅហើយបច្ចឹងព្រីមិត្តយើងមកតាមដានលំអិតទៅទៅខេត្តមណ្ឌលគិរីដំរីព្រីឈ្មោលមួយក្បាលមានអាយុប្រហែល30ឆ្នាំនិងមានទម្ងន់ប្រមាណជា3តោនត្រូវបានអ្នកភូមិប្រទះឃើញស្លាប់ នៅក្នុងរណ្ដៅក្របបែកដែលបន្សល់ទុកតាំងពីសម័យសង្គ្រាមមួយកន្លែងស្ថិតនៅភូមិអូអាមឃុំស្រែខ្ទង់ស្រុកកែវសីមាខេត្តមណ្ឌលគិរីក្នុងភូមិសាស្ត្រដែនជំរកសត្វព្រៃកែវសីមាការពីថ្ងៃទី5ខែតុលាឆ្នាំ2009ប្រធានមន្ត្រីបរិស្ថានខេត្តមណ្ឌលគិរីលោកដិនប៊ុនធឿនបានឲ្យដឹងថាមន្ត្រីជំនាញបានសហការជាមួយនឹងអង្គការWCS និងអាជ្ញាធរមូលដ្ឋានបានអន្តរាគមន៍ស្រង់ដំរីព្រៃ ពីរណ្ដៅរួចមកហើយនៅល្ងាចថ្ងៃទី6ខែតុលាឆ្នាំ2009ដើម្បីធ្វើកោសោវិច័យដោយមន្ត្រីជំនាញការឡាយសង្គ្រោះនិងព្យាបាលសត្វព្រៃអូជានសួនសត្វការពារព្រៃនិងសួនភូតគៀនភ្នំតាម៉ៅនិងមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តមណ្ឌលគិរីក្រុមការងារជំនាញលើទីតាំងខាងលើបានសន្និដ្ឋានជាដំបូងថាដំរីព្រៃមួយក្បាលនេះប្រហែលជាជាប់ផងរយៈមួយរយៈពេលមុននឹងស្លាប់ ក្នុងរយៈពេលមួយថ្ងៃទៅពីថ្ងៃមុនពេលដែលអ្នកស្រុកប្រទះឃើញនិងបានរាយការណ៍មកមន្ត្រីឧទ្យានុរក្សនៃមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីតាមការពិនិត្យដោយផ្ទាល់សត្វដំរីមានស្នាមរបួសជើងខាងមុខហើយដំរីមួយក្នុងចំណោមហ្វូងដំរីចំនួន 10 ទៅ20ក្បាលធ្លាប់បង្ហាញខ្លួននៅតំបន់ទីម្ដងមកហើយកាលពីខែមេសាកន្លងទៅអ្នកនាំពាក្យក្រសួងបរិស្ថានអាចដំខៃតេជាបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំង នឹងចាត់ទុកការស្លាប់ដំរីមួយក្បាលនេះថាជាការបាត់បង់ធនធានធម្មជាតិដ៏មានសារៈសំខាន់អ្នកនាំពាក្យក្រសួងបរិស្ថានបានឲ្យដឹងថាហ្វូងដំរីព្រៃឬដំរីអាស៊ីនៅតាមតំបន់ការពារធម្មជាតិក្នុងខេត្តមណ្ឌលគិរីបានបង្ហាញខ្លួនញឹកញាប់និងមានចំនួនច្រើនជាងឆ្នាំកន្លងទៅដែលបង្ហាញលទ្ធផលបញ្ជាក់ថាពួកវារស់នៅសុខសាន្តនិងបង្កើតកូនចៅជាបន្តបន្ទាប់ហើយអាចបញ្ជាក់ថាការគ្រប់គ្រងធនធានធម្មជាតិនិងការអភិរក្សជីវៈចម្រ
ប្រព័ន្ធការពារធម្មជាតិអាចដំខ្វែងអតិស្ចាបានជំរុញឲ្យមានការចូលរួមពង្រឹងសហប្រតិបត្តិការពីអ្នកពាក់ព័ន្ធក៏ដូចជាប្រជាពលរដ្ឋនៅតាមមូលដ្ឋានឲ្យកាន់តែល្អឲ្យកាន់តែប្រសើរបន្ថែមទៀតក្នុងការអភិរក្សសត្វដំរីជាពិសេសការការពារទីជំរករបស់វាក្រៅពីជំរុញសកម្មភាពការពារនិងអភិរក្សធនធានធម្មជាតិនិងការស្ដារទីជំរកអ្នកនាំពាក្យក្រសួងបរិស្ថាន បានជំរុញឲ្យមានការបន្ថយចំនួនរវាងរវាងមនុស្សនិងដំរីកុំឲ្យមានការប្រមាញ់សត្វព្រៃជាចាំបាច់និងជួយបង្កើតនៅជំរកបៃតងគឺបង្កើនគម្របព្រៃគឺបង្កើនគម្របព្រៃសម្រាប់ការរស់នៅសុខសាន្តរបស់ជីវៈចម្រុះដូចជាប្រភេទសត្វដំរីជាដើមសុបជាថាដំរីព្រៃឬដំរីអាស៊ីគឺជាប្រភេទសត្វដែលស្ថិតនៅក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទសត្វងាយរងគ្រោះជិត 500 ក្បាលដែលកំពុងរស់នៅក្នុងព្រៃសត្វថ្ងៃនេះមានប្រហែលជិត 75% រស់នៅក្នុងប្រទេសឥណ្ឌានិងសាលីលង្កាតាមការសិក្សា ចំណែកឯទូតទាំងប្រទេសកម្ពុជាដំរីអាស៊ីមានប្រមាណ400ទៅ600ក្បាលដែលភាគច្រើនរស់នៅក្នុងតំបន់ជួរភ្នំក្រវាញនិងតំបន់ខ្ពង់រាបខាងកើតក្នុងខេត្តមណ្ឌលគិរីខេត្តរតនគិរីដែលជាតំបន់ជីវៈចម្រុះដ៏សម្បូរបែបប្រព័ន្ធអេកូឡូស៊ីនិងជាទីជម្រកអំណោយផលដល់ការរស់នៅរបស់សត្វដំរីនិងសត្វព្រៃផ្សេងៗថែមទៀតបាទប្រិមិត្តនេះគឺតាក់ទងនឹងការសោកស្ដាយដែលសត្វដំរីមួយក្បាល បានចាប់ផងបាទរហូតដល់ស្លាប់បាត់បង់ជីវិតអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទ
ជាសកលលោកបានបញ្ជាក់ថាគ្រូនាលីជាកថាខេត្តតូឡានេះជាខេត្តគ្រោះធម្មជាតិភ្ជុះយៈសូណាមីធំធំរឿងជួយដីបាក់ដីភ្នំភ្លើងនិងទឹកជំនន់ធ្ងន់ធ្ងរជាងលឹកមុនអ្នកគ្រូនាលីត្រូវបានគេស្គាល់ថាគ្រូហុងស៊ុយបាយវិជាសាស្ត្រមួយរូប ព្រមទាំងជាម្ចាស់ក្រុមហ៊ុនម៉ាស្ទ័រណាលីហុងស៊ុយដែលមានឈ្មោះល្បីល្បាញតាមរយៈការចែករំលែកចំណេះដឹងផ្នែកទៅលើហុងស៊ុយបែបវិជាសាស្ត្រនៅក្នុងជីវិតរស់នៅក៏ដូចជាការណែនាំការរៀបចំពិធីនានាឲ្យបានត្រឹមត្រូវតាមក្បួនហុងស៊ុយនៅថ្ងៃទី6ខែតុលាឆ្នាំ2020ថ្មីៗនេះបើតាមគណៈនៃរបស់អ្នកគ្រូដែលមានឈ្មោះថាណាលីឡុងបានចែករំលែកអំពីរឿងរ៉ាវជាកដែលអាចកើតមានឡើងក្នុងខែតុលាឆ្នាំ2020នេះ ដែលបងប្អូនគួរតែបង្កើនការប្រុងប្រយ័ត្នបង្ការនៅកត្តាគ្រោះថ្នាក់ផ្សេងៗជាក់ស្ដែងអ្នកគ្រូបានបញ្ជាក់រៀបរាប់ថាខែតុលាជាខែគ្រោះធម្មជាតិធំធំកើតឡើងជួយយ៉ាសូណាមីធំធំរញ្ជួយដីធ្ងន់ធ្ងរបាក់ដីទឹកជំនន់ធ្ងន់ធ្ងរជាងលើកមុនមុនមិនគួរដើរលេងតាមជ្រោះឬក៏ជម្រាលភ្នំឬឡើងភ្នំទេភ្លើងឆេះព្រៃជាច្រើនកន្លែងធ្ងន់ធ្ងរតែអ្នកគួរតែប្រយ័ត្នជាងគេគឺអ្នកមានរោងចោ ក្នុងទូរិយសីសូមេតាប្រងប្រយ័ត្នជាពិសេសបាទប្រិមិត្តនេះគឺតកតងនឹងអ្នកគ្រូណាលីដែលយើងស្គាល់ថាជាគ្រូទស្សន៍ទាយល្បីឈ្មោះនៅលើបណ្ដាញសង្គមបាទផ្ដោតទៅលើតាមរយៈវិជាសាស្ត្រហើយថ្មីៗនេះឃើញថាអ្នកគ្រូបានជាកថាខែតុលានេះអាចនឹងមានគ្រោះធម្មជាតិបាទកើតឡើងធំធំមានដូចជារលកយៈសូណាមី គ្រោះរំជួយដីបាក់ដីបាទទឹកជំនន់អីជាដើមអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីទាំងពីរនេះជួបប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលខ្មែរញូដេលីទៀតហើយបាទសូមលើកនៅអត្តបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់តែអត្តបទទី1សោតនីតកម្មចំថ្ងៃបុណ្យភ្ជុំធំយុវជនបីនាក់ចោះលេងទឹកស្ទឹងត្រូវបានទឹកហូរគួចយកទៅបាត់ ពេលនេះរកឃើញសាកសពទៅហើយបាទប្រិមិត្តនេះគឺតកតឹងនឹងករណីហេតុការណ៍លងទឹកដោយសារតែចោះលេងទឹកមិនបានប្រុងប្រយ័ត្នបាទអត់ចេះហែលទឹកបណ្ដាលឲ្យលងស្លាប់យុវជន៣នាក់បាទគួរឲ្យសោកស្ដាយមែនទែនចឹងបានថាកុំសប្បាយនឹងទឹកបាទសប្បាយខ្លាចទៅគណាបាទតើហេតុការណ៍ខាងលើកើតឡើងនៅណាដែរចឹងប្រិមិត្តយើងមកតាមដានលំអិតដូចតទៅ ខេត្តតាកែវសេចក្តីរាយការណ៍បានដឹកដឹងថាកាលពីរសៀលថ្ងៃទី2ខែតុលាឆ្នាំ2020ជាថ្ងៃបុណ្យភ្ជុំធំនៅក្នុងភូមិព្រៃល្វាកើតឃុំព្រៃល្វាស្រុកកបាសខេត្តតាកែវមានករណីយុវជន ទី1ឈ្មោះចន្ទនុភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិរកាឃុំស្នៅស្រុកព្រៃកបាសខេត្តតាកែវទី2ឈ្មោះមេងហៀងភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិលេខ6សង្កាត់បឹងទៀងកង់3ខណ្ឌចំការមុនរាជធានីភ្នំពេញទី3ឈ្មោះហេងមនីហៀងភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិកោះតូចឃុំពីមជីកស្រុកកងមាសខេត្តកំពង់ចាមសេចក្តីរាយការណ៍បានដឹកដឹងថានៅរសៀលថ្ងៃដដែលក្រោយពីបញ្ចប់ពិធីបុណ្យភ្ជុំបិណ្ឌធំ យុវជន3នាក់បាននាំគ្នាទៅលេងទឹកស្ទឹងនៅចំណុចស្ពានកំពង់លៀសស្ថិតនៅក្នុងភូមិឃុំកាត់ហែកខាងលើគណៈទឹកកំពង់តែហូរខ្លាំងក៏បានគួចយកយុវជនទាំង3នាក់ទៅបាត់លោកមុកដល់ព្រឹកថ្ងៃទី3ខែតុលាឆ្នាំ2020នេះលោករស្មីអាចលេងបន្លំអធិការនគរបាលស្រុកព្រៃកប្បាសបានដឹកនាំកម្លាំងអធិការដ្ឋាននគរបាលស្រុកព្រៃកប្បាសចុះតាមស្វែងរកជនរងគ្រោះទាំង3នាក់ដែលបានបាត់ខ្លួនរហូតមកដល់វេលាម៉ោង10:40នាទី ទើបរកឃើញសាកសពជនរងគ្រោះទាំង3នាក់បន្ទាប់ពីកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកព្រៃកប្បាសតាការជាមួយកម្លាំងប៉ោះនគរបាលរដ្ឋបាលព្រៃល្វីលោកមេភូមិលោកមេឃុំនិងលោកគ្រូពេទ្យឃុំបង្កើតគណៈកម្មការធ្វើការពិនិត្យនិងសន្និដ្ឋានថាជនរងគ្រោះពិតជាបានឆ្លាប់ដោយសារការលងទឹកពិតប្រាកដមែនបន្ទាប់មកកម្លាំងយើងបានប្រគល់សពជូនក្រុមគ្រួសាររៀបចំធ្វើបន្តតាមប្រពៃណី បាទប្រិមិត្តឃើញថាករណីដ៏គួរឲ្យសោកស្ដាយមែនទែនអាយុដែលមានយុវជនក្មេងៗ3នាក់បាទនាំគ្នាទៅលេងទឹកបាទបែរជាត្រូវទឹកគួចបាទបណ្ដាលឲ្យលងស្លាប់យ៉ាងអនាធម៍អគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀត
ព្យុះពីទៀតនឹងវាយប្រហារប្រទេសវៀតណាមនៅក្នុងខែនេះការពីថ្ងៃពុធទី2ខែតុលាឆ្នាំ2022នេះទីភ្នាក់ងារអាកាសធាតុវៀតណាមបានចេញសេចក្តីព្រមានអំពីព្យុះចំនួន2ដែលនឹងកើតនៅក្នុងសមុទ្រចិនខាងត្បូងហើយមកវាយប្រហារប្រទេសដោយនាំមកជាមួយនឹងភ្លៀងធ្លាក់ខ្លាំងនៅភាគកណ្តាលពេញមួយខែតុលាតែម្ដងខែនេះចំនួនព្យុះនៅសមុទ្រខាងត្បូងនឹងផលប៉ះពាល់ដែលអាចកើតមានឡើងលើដីគោកនេះប្រទេសវៀតណាម គឺខ្ពស់ជាងកម្រិតមធ្យមជាងឆ្នាំមុនៗលើពីនេះសីតុណ្ហភាពជាមធ្យមនៅទូទាំងប្រទេសក្នុងខែតុលានេះគឺខ្ពស់ជាងកម្រិតមធ្យមលើឆ្នាំមុនៗ 2.5 ទៅ 1 អង្សាសេផងដែរតទៅនឹងភ្លៀងធ្លាក់នៅភាគកណ្តាលនៃប្រទេសវៀតណាមបរិមាណទឹកភ្លៀងសរុបក្នុងតំបន់នោះអាចខ្ពស់ជាងកម្រិតមធ្យមជាងឆ្នាំមុន 2ដល់មកនៅខ្យល់គួយផ្លេកបន្ទោប្រិលនិងខ្យល់កន្ត្រាក់ផងដែរការពីខែមុនព្យុះចំនួន2បានបោកនៅតំបន់សមុទ្ររួមមានព្យុះទីហ្វុងយ៉ាកជីបានវាយប្រហារខេត្តគួននិញទីក្រុងហៃផុងការពីថ្ងៃទី7ខែកញ្ញាកន្លងទៅព្យុះទីហ្វុងនោះបាននាំនៅខ្យល់បោកបក់យ៉ាងកាចចាហាវនិងបណ្តាលឲ្យភ្លៀងធ្លាក់ខ្លាំងទឹកជំនន់ជាប្រវត្តិសាស្ត្រនិងបំណាក់ដី ដែលបំផ្លិចបំផ្លាញភាគខាងជើងនៃប្រទេសកើតមុខត្រឹមថ្ងៃទី27ខែកញ្ញាព្យុះទីហ្វុងគ្រោះទឹកជំនន់និងបំណាក់ដីជាបន្តបន្ទាប់បានឆក់យកអាយុជីវិតមនុស្សចំនួន 318 នាក់ខណៈមនុស្ស1975នាក់ផ្សេងទៀតរងរបួសរីឯ 26 នាក់ផ្សេងទៀតបានបាត់ខ្លួនទន្ទឹមនឹងនោះផ្ទះប្រហែល 282,000 ខ្នងនិងសាលារៀន1,755ខ្នងត្រូវរងការខូចខាត ចំណែកជ្រៅចំការនិងដំណាំព្រមទាំងដើមឈើហូបផ្លាទីដីប្រមាណ235,000ហិកតាត្រូវបានទឹកជន់លិចនិងបំផ្លិចបំផ្លាញបាទប្រិមត្តឃើញថាប្រទេសវៀតណាមនិងទទួលរងខ្យល់ព្យុះចំនួន2ថែមទៀតក្នុងអំឡុងខែតុលានេះអាចនឹងធ្វើឲ្យភ្លៀងបាទបក់បោកកាន់តែខ្លាំងបាទអញ្ចឹងទេទឹកជំនន់កាន់តែឡើងខ្លាំងអរគុណប្រិមត្តជួយបញ្ចប់នៅអត្ថបទទាំងពីរនេះជាទី